ខ្ញុំសម្រេចចិត្តហើយបងខ្ញុំត្រូវតែទៅលក់ខ្លួនដើម្បីការងាររបស់យើង ស្អីគេលក់ខ្លួន ចាអូជំរាបសួរបង ចា បងមើលកៅអៅទេ មើលកៅអៅប្តីមួយ ស្អាតស្អាតហ្នឹងបងជំរាបសួរបងបងមើលកៅអៅទេ អឺមកមើលកៅអៅហើយមុខទុកសែតសែតស្ងួតស្ងួតមែនបងមកមើលមកទិញមិនមែនមកសុំទេណា ហឹមបង បងម៉េច អឺស្អាតស្អាតទេបង លេនហើយមកនេះមើល ចាបងមិនដែរបងភ្ញៀវចូលមកអត់ទិញបងអញហៅខ្ញុំមកស្ដីឲ្យមែនបង ទេបងហៅមកសួរហៅមកប្រាប់តា បបាបងខ្ញុំចង់មកសួរបងឯងដែរខ្ញុំអត់សូវចេះនិយាយមួយភ្ញៀវសោះ ហើយបងថាចំណាយពេលបរិញ្ញាឯងតែឥឡូវបងមិនសូវមានពេលឥឡូវបងប្រាប់ពាក្យមួយម៉ាត់យ៉ាងខ្លីអានេះយកទៅគិតយកទៅបំបែកវិធីធ្វើជាអ្នកលក់ខ្លាំងកំពូលអ្នកលក់លើពិភពលោកគេនិយាយពីមួយម៉ាត់ថាលក់ខ្លួនឯងឲ្យដាច់នោះចង់លក់ស្អីក៏ដាច់ដែរយល់ទេ លក់ខ្លួនឯង អូនឯងអត់សូវយល់មែន អឺរៀងយល់តិចតិចហើយបងខ្ញុំនឹងធ្វើគ្រប់យ៉ាងដើម្បីឲ្យខ្លួនឯងក្លាយជាអ្នកលក់ខ្លាំង ស៊ូស៊ូ ស៊ូស៊ូ អើលេងជប់ជប់ជប់ ចាបង បងទៅក្រៅញ៉ាំកាហ្វេម្លែតអញ្ចឹងមើលការខុសត្រូវក្នុងហាងលក់បានណា ចាលក់ខ្លួនឯងលក់ខ្លួនឯងឲ្យដាច់លក់ខ្លួនឯងឲ្យដាច់លក់អីក៏ដាច់អញត្រូវតែធ្វើឲ្យបានស៊ូស៊ូមកហើយ បាទចា អនឯងនឹងមើលហាងណាបងចេញទៅក្រៅផ្លែត ចាញ់ទៅណា កុំចេះរឿងចាស់ចាស់ហេ អាទៅណា ខ្ញុំសម្រេចចិត្តហើយបងខ្ញុំត្រូវតែទៅលក់ខ្លួនដើម្បីការងាររបស់យើង ស្អីគេលក់ខ្លួន ចា ចូលក្នុងបងឲ្យលក់ខ្លួនឯងឲ្យលក់ដាច់ហ្នឹងមិនមែនលក់ចឹងទេនៅច្រើនហ្នឹងស្ដាប់បងនិយាយ ខ្ញុំស្ដាប់បងឯងច្បាស់ណាស់បងឯងខ្ញុំទៅលក់ខ្លួនណា លក់ខ្លួនឯងឲ្យដាច់បានលក់អីវ៉ាន់ដាច់ហ្នឹងក្នុងភាសាអ្នកលក់គឺយើងយកចិត្តទុកដាក់លើភ្ញៀវឲ្យភ្ញៀវមានអារម្មណ៍ល្អអាណិតស្រឡាញ់យើងជាអ្នកលក់នេះអញ្ចឹងគាត់ចូលមកគាត់សឹងថាមិនចង់ទិញហ្នឹងដល់ពេលដែលជួបយើងជាអ្នកលក់ក៏គាត់ទិញដែរលក់ខ្លួនហ្នឹងមិនមែនទៅលក់ខ្លួនតាមផ្លូវអីនោះទេណាឲ្យភ្ញៀវមានអារម្មណ៍ថាកក់ក្ដៅស្រឡាញ់ចូលចិត្តយើងហ្មងគឺគេទិញហើយ អូអញ្ចឹងហ៎បងមិញប៊ីសបាត់ហើយបងអរគុណច្រើនណាស់ណាបងឲ្យខ្ញុំយល់ហើយក ុំតបងមកតហ្នឹងណាកុំអី ចឹងខ្ញុំទៅលក់ឲ្យបង អឺបុគ្គលិកអញម្លឹងម្លឹង